ពេលក្រោយបើសិនជាអ្នកទាំងអស់គ្នាចង់បង្កើតជាមួយសាឡាត់ដែលមានរសជាតិឆ្ងាញ់ងាយស្រួលជាមួយនឹងកាឡូរីទាបអាចបង្កើតជាមួយសាឡាត់នេះបានដែលដំបូងគឺអ្នកទាំងអស់គ្នាគ្រាន់តែមានជាមួយតែសក់4ផ្លែបន្ទាប់មកគឺយើងធ្វើការពុះវាជាពាក់កណ្ដាលបន្ទាប់មកគឺយើងធ្វើការកោសជាមួយនឹងក្របតែសក់នឹងចេញដើម្បីធ្វើការដាក់ snow ជាមួយនឹងសាឡាត់របស់យើងអ្នកទាំងអស់គ្នាបន្ទាប់មកធ្វើការស្ងោរជាមួយនឹងស៊ុតរបស់យើងដាក់ទៅតាមបរិមាណដែលអ្នកទាំងអស់គ្នាញ៉ាំឆ្អែតគឺខ្ញុំដាក់ចំនួន3គ្រាប់ឬក៏អ្នកទាំងអស់គ្នាអាចដាក់4គ្រាប់ក៏បានដែរបន្ទាប់មកគឺយើងធ្វើការពុះស៊ុតរបស់យើងជា2យើងបន្ថែមគ្រឿងផ្សំរបស់យើងដូចជាយ៉ាអ៊ូបន្ថែមជាមួយនឹង mustard ហើយបន្ទាប់មកគឺយើងធ្វើការបន្ថែមជាមួយនឹងជីវ៉ាន់សូហើយខ្ញុំរោយជាមួយនឹងអំបិលតិចតិចហើយបងប្អូនទាំងអស់គ្នាធ្វើការប្រចាំចូលគ្នាណាដើម្បីយកមកដាក់ snow ជាមួយនឹងសក់របស់យើងហើយស៊ុតសក់សាឡាត់នេះគឺមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើមានកាឡូរីទាបចំណាយពេលវេលាតិចអត់មានជាមួយនឹងគ្រឿងផ្សំសុកស្មាញទេអ្នកទាំងអស់គ្នាបងប្អូនណាដែលចង់ផ្ដោតទៅលើការសម្រក់ទម្ងន់ប៉ុន្តែអត់ដឹងថាគួររើសយកមុខម្ហូបបែបណាញ៉ាំតែសាឡាត់ធុំមាន់ធ្វើឲ្យយើងធុញមែនតើដែលធ្វើឲ្យការសម្រក់ទម្ងន់របស់យើងគឺអត់ទៅមុខហ្មងអញ្ចឹងបងអាចរើសយកជាមួយសភៅគីតូរបស់យើងដែលយើងមានជាមួយនឹងរូបមន្តសម្បូរបែបមានអាហារពេលព្រឹកពេលថ្ងៃរបៀបធ្វើសាឡាត់មានបញ្ចូលច្រើនមុខមែនតើរហូតដល់100មុខជាក្រៅពីហ្នឹងគឺយើងមានជាមួយទឹកបន្លែឬក៏ smoothie ដែលបងចូលចិត្តញ៉ាំជាមួយបន្លែផ្លែឈើកន្លុកឬក៏ជាមួយទឹកបន្លែតែយើងអត់ដឹងថាគួរដាក់រូបមន្តបែបណាដាក់បន្លែផ្លែឈើគេខ្លះចង់យកដឹងតាក់ទងជាមួយនឹងបន្លែផ្លែឈើបងអាចរើសយកជាមួយនឹងសភៅទឹកបន្លែឬក៏ smoothie របស់យើងបានហើយបើសិនជាបងយកជាឈុតគឺចំណេញខ្លាំងមែនតើ